ករណីគ្រោះអគ្គិភ័យមួយបានកើតឡើងនៅវេលាម៉ោង 23:30 នាទីយប់ថ្ងៃទី13ខែតុលាឆ្នាំ2021នេះស្ថិតនៅចំណុចផ្ទះលេខ29ផ្លូវលេខ182ក្រុម43ភូមិ7សង្កាត់អូរស័យទី4ខណ្ឌ7មករារាជធានីភ្នំពេញព្រមទាំងឆែបបំផ្លាញសម្ភារៈមួយចំនួនលោកវិរៈស្នៃឯកព្រំយ៉ននៃការិយាល័យបង្ការពន្លត់អគ្គិភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានប្រាប់ឲ្យដឹងថាម្ចាស់ផ្ទះមានឈ្មោះយូមួយហៀងភេទស្រីអាយុ29ឆ្នាំមុខរបរលក់កង់គ្រប់ប្រភេទហើយចំពោះមូលហេតុនៃការឆាប់ឆេះបណ្ដាលមកពីការឆ្លងចរន្តអគ្គិសនីក្នុងហេតុការណ៍មួយនេះបណ្ដាលឲ្យឆាប់ឆេះផ្ទះដែលធ្វើពីថ្មបេតុងទំហំ4ម៉ែត្រគុណនឹង16ម៉ែត្រខូចខាតសម្ភារៈឆេះគ្រឿងកង់ក្មេងប្រហែលជា 30% ប៉ុន្តែមិនបណ្ដាលឲ្យឆេះរាលដាលដល់ផ្ទះអ្នកជិតខាងឡើយសម្រាប់ប្រតិបត្តិការសង្គ្រោះវិញសមត្ថកិច្ចប្រើប្រាស់រថយន្តការិយាល័យបង្ការនិងពន្លត់អគ្គិភ័យចំនួន16គ្រឿងប្រើប្រាស់ទឹកអស់6ឡានស្មើនឹង24ម៉ែត្រគូបរថយន្តជំនួយមកពីផ្សារទំនើបអូឡាំសាចំនួន2គ្រឿងប្រើប្រាស់ទឹកអស់1ឡានស្មើនឹង6ម៉ែត្រគូបទៅរលត់ទាំងស្រុងនៅវេលាម៉ោង 1:00 នាទីយប់រំលងអាធ្រាត្រនាថ្ងៃដដែល។